ซมสวากุ้งปริมาเตียงออกนี้ไอโจมการยูทูบชาแนลฉบับเคสบีวายดีพีเนี่ยนี่อาโจมือเรือหนังบ้านคือปืนใหญ่กล้องหนึ่งเพียร์ฉบับระบอบวิ่งคือตามกับเรื่องอินเทอร์เน็ตระบอบเนี่ยนี่ใบอินเทอร์เน็ตครั้งวิ่งฉบับออยโอโต้แต่มาลองเรื่องมือหนึ่งก็รอมือได้เนี่ยนี่บาปินจิตในกาบังฮันปีเรือในกาโจมือในเรื่องมือหนึ่งเนี่ยนี่ช่วยจุดไลค์ดับใบจีกำลังจิตไปเข้มเนี่ยมือมองเนี่ยนี่บาเนี่ยนี่ช่วยจัดมือเรื่องสับสคริปต์ไปเลยฉบับระบอบเข้มเนี่ยมือเต้ยงี้สู้ตามนานในเรื่องในเปกาตีบช่วงนึงบังฮันมุกมดตัวอังคลักละดับใบอันเนี่ยนี่สกัวเปย์ได้เข้มบังฮันจบช่วงนึงปรับปีเรือในกาโจมือแต่งดองហើយត្រង់កន្លែងចំណុចខាងលើនេះគឺខ្ញុំដាក់ដើម្បីសម្គាល់ភាកកាលណារឿងមានភាកតគឺខ្ញុំនឹងបងលេខវាបន្ថែមទៀតហើយកាលណារឿងចប់គឺខ្ញុំនឹង say end មានន័យថារឿងមានដល់ភាកបញ្ចប់ហើយអ្នកគ្នាត្រូវមើលដោយរដងបើវាមានភាកតហើយរបៀបនៃការចូលមើលហ្នឹងអ្នកគ្នាគ្រាន់តែចុចទៅលើសញ្ញាក្បាលព្រួយផ្កាស្ដាមដៃនេះខ្ញុំគូបង្ហាញនេះមួយទៅអ្នកគ្នាអ្នកគ្នានឹងឃើញដំណរលេខដែលខ្ញុំបានដាក់អ្នកគ្នាដើម្បីចូលមើលហើយហើយវាមាន3ខ្ញុំនឹងបង្ហាញវានីមួយៗឲ្យអ្នកគ្នាបានដឹងនិងស្គាល់ច្បាស់ពីលេខនីមួយៗលិញទី1នេះគឺជាលិញចូលមើលរឿងតែម្ដងអ្នកគ្នាគ្រាន់តែចុចទៅលើវាមួយមកហើយមានលិញ1នេះគឺជាភាគ1របស់វាខ្ញុំសូមបង្ហាញភាគ1ចុចទៅលើភាគ1និង1មកក៏ចុចទៅលើអសរគីជឿនឹងមួយទៅអ្នកគ្នាអាចដើរវីដេអូដើរសិនមកឬហើយអ្នកគ្នាគ្រាន់តែចុចទៅលើសញ្ញា4ជ្រុងតែខ្ញុំគូបង្ហាញមួយទៅព្រោះអ្នកគ្នានឹងមើលឃើញដេកធម្មតាហើយលិញទី2នេះគឺជាលិញ Channel Telegram ដែលមានរឿងជាច្រើននៅក្នុងនឹងខ្ញុំបានដាក់វាមួយថ្ងៃមួយរឿងពីរថ្ងៃមួយរឿងក្នុងនឹងអញ្ចឹងខ្ញុំមកបង្កើតឡើងសម្រាប់តែឬថា YouTube Channel របស់ខ្ញុំនឹងចំពោះតែរឿងថ្មីថ្មីទេហើយវាកម្រចេញមានភាកតណាហើយនឹងកម្រដល់ចប់ចឹងអ្នកគ្នាធុញនឹងការរកចាំអ្នកគ្នាអាចចូលមកកាន់ Telegram Channel របស់ខ្ញុំបានហើយមានរឿងជាច្រើននៅក្នុងនឹងអ្នកគ្នាអាចមើលបានហើយរបៀបនៃការចូលមើលនឹងវាដូចតែគ្នាទេចំពោះលេខទី3គឺជាលេខកម្មវិធីដែលខ្ញុំបង្កើតឡើងសម្រាប់តែដាក់រឿងដែលខ្ញុំធ្លាប់មើលល្អមើលគឺដាក់ចូលក្នុងនឹងហើយវាមើលទៅវា smooth ហើយនឹងមិនសូវញ៉េញ៉ៃទេហើយវាអត់សូវស៊ីលុយទៀតហើយវារៀងពិបាកបន្តិចក្នុងការមើលប្តីឲ្យគេធំខ្ញុំនឹងបង្ហាញអ្នកគ្នាអ្នកគ្នាគ្រាន់តែអស់ពីលើអេក្រង់ចំក្រោមអ្នកគ្នាបើកកន្លែងពាក្យថាកុំវល់អេក្រង់ដល់ស្វ័យប្រវត្តិព្រោះហើយអ្នកគ្នាគ្រាន់តែចុចកន្លែងសញ្ញាទូគូបង្ហាញសញ្ញាបួនជ្រុងនឹងមួយទៅហើយអ្នកគ្នាប្តីមកខាងឆ្វេងអ្នកគ្នាឃើញទូចហើយទៅពេលអ្នកគ្នាស្ទែកទៅខាងស្ដាំវិញទៅអ្នកគ្នានឹងមើលប្តីបានធំដូចធម្មតាហើយអ្នកគ្នាហើយវីដេអូបង្ហាញពីរបៀបនៃការជួមមើលរបស់ខ្ញុំក៏មានតែប៉ុណ្ណឹងដែរអ្នកគ្នាសូមអរគុណសម្រាប់ការជួយចុច like និង comment ពាក្យល្អៗនិង subscribe ជួយជាមួយខ្ញុំ Matt KSB ក្នុងការបង្ហាញនៃរឿងល្អៗមើលជាច្រើនជាបន្តបន្តទៀត